ជំរាបសួរនិងសួស្តីសិស្សានុសិស្សជាទីនឹករលឹកពីចម្ងាយតើកូនកូនទាំងអស់គ្នាសុខសប្បាយដែរឬទេអ្នកគ្រូសង្ឃឹមថាកូនកូនទាំងអស់គ្នាប្រាកដជាសុខសប្បាយហើយចំណែកឯអ្នកគ្រូក៏សុខសប្បាយដូចកូនកូនទាំងអស់គ្នាដែរថ្ងៃនេះវិលមកជួបជាមួយអ្នកគ្រូនៅមុខវិជ្ជាវិទ្យាសាស្ត្រមុននឹងចូលទៅដល់មេរៀនអ្នកគ្រូសូមណែនាំខ្លួនជាមុនសិនអ្នកគ្រូឈ្មោះនងឯកសិរីជាគ្រូថ្នាក់ទី6នៃសាលា Betty អន្តរជាតិចូលទៅដល់មេរៀនអ្នកគ្រូសូមរំលឹកមេរៀនដែលកូនបានរៀនកន្លងមកជាមុនសិនតើកូននៅចាំទេថាថ្ងៃមុនអ្នកគ្រូបានបង្រៀនមេរៀនអ្វីដល់កូនចាមេរៀនសុខភាពបន្តពូជចាអ្នកគ្រូសូមសួរសំណួរមួយចំនួនទៅកាន់កូនកូនទាំងអស់គ្នាតើសុខភាពបន្តពូជអាចមានបញ្ហាដោយសារអ្វីខ្លះចាសុខភាពបន្តពូជអាចមានបញ្ហាដោយសារការឆ្លងជំងឺកាមរោគតាមរយៈការរួមភេទការប៉ះពាល់ឈាមដែលមានផ្ទុកមេរោគការប្រើម្ជុលសារ៉ាងនិងសម្ភារៈទម្លុះស្បែកផ្សេងផ្សេងរួមគ្នា ការឆ្លងពីម្ដាយទៅទារកក្នុងផ្ទៃនិងពេលសម្រាលសូមសួរសំណួរបន្តទៅទៀតដើម្បីកុំឲ្យឆ្លងជំងឺកាមរោគតើយើងមានវិធីបង្ការដូចម្តេចខ្លះចាដើម្បីការពារកុំឲ្យឆ្លងជំងឺកាមរោគគឺយុវជនយុវនារីកុំឆាប់ប្រឡូកក្នុងការរួមភេទត្រូវស្មោះត្រង់មួយនឹងមួយត្រូវប្រើប្រាស់ស្រោមអនាម័យឲ្យបានត្រឹមត្រូវនៅពេលរកដៃគូក្រៅជៀសវាងការប្រើម្ជុលឬសារ៉ាងនិងសម្ភារៈទម្លុះស្បែកផ្សេងផ្សេងរួមគ្នាចាអ្នកគ្រូឃើញថាកូនកូនទាំងអស់គ្នាចងចាំមេរៀនបានល្អឥឡូវនេះអ្នកគ្រូមានសំណួរសួរកូនបន្ថែមទៀតតើកូនដឹងទេថាដើម្បីរស់រានមានជីវិតតើមនុស្សយើងត្រូវការអ្វីខ្លះចាត្រូវការចំណីអាហារខ្យល់ដកដង្ហើមទឹកជាដើមតើកូនដឹងទេថាចំណីអាហារដែលយើងបរិភោគធ្វើដំណើរឆ្លងកាត់អ្វីខ្លះឧទាហរណ៍កូនញ៉ាំនំប៉័ងចូលក្នុងមាត់នំប៉័ងយ៉ាងម៉េចដែរកូនចាគឺចាប់ផ្ដើមទន់ហើយរលាយនៅពេលដែលចាប់ផ្ដើមទន់រលាយហើយនំប៉័ងនោះគឺចូលទៅដល់អីគេកូនដល់បំពង់កបន្តមកទៀតបំពង់កបញ្ជូននំប៉័ងនោះទៅឲ្យបំពង់អាហារបន្តមកគឺបំពង់អាហារបញ្ជូននំប៉័ងនោះទៅឲ្យក្រពះជាដើមតើកូនអាចទាយបានទេថាថ្ងៃនេះយើងនឹងរៀនមេរៀនអ្វីដែរចាគឺយើងសិក្សាមេរៀនប្រដាប់រំលាយអាហារទី1រូបផ្គុំនៃប្រដាប់រំលាយអាហារ2តួនាទីនៃប្រដាប់រំលាយអាហារនេះកូនៗទាំងអស់គ្នាស្ដាប់អ្នកគ្រូអានចំណងជើងមេរៀនទាំងអស់គ្នាណាវិទ្យាសាស្ត្រទំព័រទី60 61 Science page 60 and 61ជំពូកទី3មនុស្សនិងជំងឺ Chapter 3 Human and Disease មេរៀនទី10ប្រដាប់រំលាយអាហារ Lesson 10 Organ of Digestive System 1រូបផ្គុំនៃប្រដាប់រំលាយអាហារ The organ parts of digestive system 2តួនាទីនៃប្រដាប់រំលាយអាហារ The function of digestive system កូនៗទាំងអស់គ្នាអានចំណងជើងមេរៀនជាមួយអ្នកគ្រូវិទ្យាសាស្ត្រទំព័រទី60 61 Science page 60 and 61ជំពូកទី3មនុស្សនិងជំងឺ Chapter 3 Human and Disease មេរៀនទី10ប្រដាប់រំលាយអាហារ Lesson 10 Organ of Digestive System 1រូបផ្គុំនៃប្រដាប់រំលាយអាហារ The organ parts of digestive system 2តួនាទីនៃប្រដាប់រំលាយអាហារ The function of digestive system គ្រូសូមបញ្ចូលចំណងជើងមេរៀនជូនដល់កូនៗទាំងអស់គ្នាអញ្ចឹងថ្ងៃនេះគឺយើងសិក្សាជាមួយនឹងមេរៀនទី10ប្រដាប់រំលាយអាហារអញ្ចឹងប្រដាប់គឺជាគ្រឿងសម្រាប់ប្រើប្រាស់ឬក៏ជាសរីរាង្គសម្រាប់ប្រើប្រាស់រំលាយគឺជាការធ្វើឲ្យរលាយ។ អាហារគឺជាចំណីដែលយើងបរិភោគអញ្ចឹងអើយប្រដាប់រំលាយអាហារគឺជាសរីរាង្គសម្រាប់រំលាយអាហារចានៅក្នុងចំណុចទី1រូបផ្គុំនៃប្រដាប់រំលាយអាហារអញ្ចឹងរូបផ្គុំហ្នឹងគឺជាការអើយផ្គុំបញ្ចូលគ្នាឬក៏មូលផ្ដុំចូលគ្នាមានន័យថាជើងផ្ដុំសរីរាង្គនីមួយៗបញ្ចូលគ្នាបានចេញជាអើយប្រដាប់រំលាយអាហារចំណុចទី2គឺតួនាទីនៃប្រដាប់រំលាយអាហារអញ្ចឹងតួនាទីហ្នឹងគឺជាមុខងារនៃប្រដាប់រំលាយអាហារអញ្ចឹងតើនៅក្នុងប្រដាប់រំលាយអាហារហ្នឹងមានសរីរាង្គមានជាមាត់មានជាធ្មេញបំពង់កបំពង់អាហារក្រពះពោះវៀនតូចពោះវៀនធំស្រួលក្នុងការសិក្សាខ្លឹមសារមេរៀនអ្នកគ្រូមានពាក្យគន្លឹះមួយចំនួនដឹកនាំកូនសិក្សាពាក្យទី1សារពាង្គកាយទី2បរិភោគពាក្យទី3អណ្ដាតពាក្យទី4ចិញ្ចឹមពាក្យទី5ពោះវៀនពាក្យទី6ទំពាចាអញ្ចឹងសារពាង្គកាយថ្នាក់ពាក្យជានាមរូបរាងកាយទាំងមូលចាឧទាហរណ៍តារាមានសារពាង្គកាយរឹងមាំពាក្យទី2បរិភោគថ្នាក់ពាក្យជាកិរិយាសព្ទស៊ីញ៉ាំចាឧទាហរណ៍យើងត្រូវបរិភោគអាហារឲ្យបានទៀងទៀងពេលថ្នាក់ពាក្យជានាមជីវហាវិញ្ញាណឧទាហរណ៍អណ្ដាតក្រលីអាហារទៅឲ្យធ្មេញទំពា4ចិញ្ចឹមថ្នាក់ពាក្យជាកិរិយាសព្ទគ្រប់គ្រងរក្សាបន្តជីវិតឧទាហរណ៍ម្ដាយរបស់ខ្ញុំចិញ្ចឹមមាន់5ពោះវៀនថ្នាក់ពាក្យជានាមអាការៈក្នុងពោះមនុស្សនិងសត្វឧទាហរណ៍ឪពុកខ្ញុំមានជំងឺរលាកពោះវៀន6ទំពាថ្នាក់ពាក្យជាកិរិយាសព្ទលំអិតអាហារឧទាហរណ៍យើងត្រូវទំពាអាហារឲ្យម៉ត់ល្អតោះកូនៗទាំងអស់គ្នាអានពាក្យគន្លឹះជាមួយអ្នកគ្រូសិក្សាពាក្យគន្លឹះ1សារពាង្គកាយថ្នាក់ពាក្យជានាមរូបរាងកាយទាំងមូលឧទាហរណ៍តារាមានសារពាង្គកាយរឹងមាំពាក្យទី2បរិភោគថ្នាក់ពាក្យជាកិរិយាសព្ទស៊ីញ៉ាំឧទាហរណ៍យើងត្រូវបរិភោគអាហារឲ្យបានទៀងពេល3អណ្ដាតថ្នាក់ពាក្យជានាមជីវហាវិញ្ញាណឧទាហរណ៍អណ្ដាតក្រលាអាហារឲ្យទៅឲ្យធ្មេញទំពា4ចិញ្ចឹមថ្នាក់ពាក្យជាកិរិយាសព្ទគ្រប់គ្រងរក្សាបន្តជីវិតឧទាហរណ៍ម្ដាយរបស់ខ្ញុំចិញ្ចឹមមាន់5ពោះវៀនថ្នាក់ពាក្យជានាមអាការៈក្នុងពោះមនុស្សនិងសត្វឧទាហរណ៍ឪពុកខ្ញុំមានជំងឺរលាកពោះវៀន6ទំពាថ្នាក់ពាក្យជាកិរិយាសព្ទលំអិតអាហារឧទាហរណ៍យើងត្រូវទំពាអាហារឲ្យម៉ត់ល្អដើម្បីឲ្យកូនៗកាន់តែច្បាស់ជាមួយនឹងរូបផ្គុំនៃប្រដាប់រំលាយអាហារនិងតួនាទីនៃប្រដាប់រំលាយអាហារកូនៗមកមើលរូបភាពជាមួយអ្នកគ្រូទាំងអស់គ្នាចានេះគឺជារូបផ្គុំនៃប្រដាប់រំលាយអាហារដែលមានមាត់ក្រពេញទឹកមាត់បំពង់កបំពង់អាហារក្រពះប្រមាត់ថ្លើមលំពែងពោះវៀនតូចពោះវៀនធំខ្នែងពោះវៀននិងទ្វារធំក្រោយពីកូនបានស្ដាប់អ្នកគ្រូបញ្ចូលទៅលើចំណងជើងមេរៀនរួចដើម្បីឲ្យកូនៗកាន់តែច្បាស់ជាមួយនឹងរូបផ្គុំនៃប្រដាប់រំលាយអាហារនិងតួនាទីនៃប្រដាប់រំលាយអាហារកូនៗមកមើលរូបភាពជាមួយអ្នកគ្រូទាំងអស់គ្នាចានេះគឺជារូបផ្គុំនៃប្រដាប់រំលាយអាហារដែលមានមាត់ក្រពេញទឹកមាត់បំពង់កបំពង់អាហារក្រពះប្រមាត់ថ្លើមលំពែងពោះវៀនតូចពោះវៀនធំខ្នែងពោះវៀននិងទ្វារធំ។